ម៉ារីម៉ាជាស្ប្រៃបាញ់សម្រាប់អនាម័យផ្លូវដង្ហើមនាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន Ariong Pharma Cambodia ប្រធានាធិបតីចិនបានផ្ដល់លុយជិត90លានដុល្លារជួយពង្រឹងវិស័យការពារជាតិកម្ពុជាបាទប្រធានាធិបតីចិនលោកស៊ីជីនពីងបានប្រកាសផ្ដល់ជំនួយប្រមាណ600លានយន់ស្មើនឹងជិត90លានដុល្លារអាមេរិកដើម្បីលើកកម្ពស់វិស័យការពារជាតិកម្ពុជាឲ្យកាន់តែប្រសើរឡើងមុននឹងបញ្ចប់ដំណើរបេសកកម្មនៅទីក្រុងប៉េកាំងប្រទេសចិននាព្រឹកថ្ងៃទី29ខែមេសាឆ្នាំ2019សម្តេចតេជោនាយករដ្ឋមន្ត្រីបានអញ្ជើញជួបពិភាក្សាការងារជាមួយនឹងប្រធានាធិបតីចិនលោកស៊ីជីនពីងបាទក្នុងជំនួបនោះសម្តេចហ៊ុនសែននិងគណៈប្រតិភូទទួលបានការស្វាគមន៍យ៉ាងកក់ក្តៅពីសំណាក់ប្រធានាធិបតីចិនតាមរយៈលោកកៅកំហួនរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីបានឲ្យដឹងថាក្នុងជំនួបនេះសម្តេចតេជោហ៊ុនសែននិងលោកប្រធានាធិបតីចិនបានលើកយកបញ្ហាជាច្រើនពាក់ព័ន្ធនឹងវិស័យទំនាក់ទំនងកិច្ចសហប្រតិបត្តិការលើផ្នែកនយោបាយសេដ្ឋកិច្ចពាណិជ្ជកម្មនិងពង្រឹងវិស័យការពារជាតិប្រទេសទាំងពីរផងដែរពាក់ព័ន្ធនឹងវិស័យការពារជាតិនេះលោកកៅកំហួនក៏បានឲ្យដឹងថាលោកប្រធានាធិបតីចិនបានប្រកាសគាំទ្រនឹងគាំពៀវិស័យការពារជាតិរបស់កម្ពុជាឲ្យកាន់តែល្អប្រសើរដើម្បីការពារនៅបូរណភាពនិងអធិបតេយ្យភាពរបស់កម្ពុជាដោយឡែកបញ្ហាពាណិជ្ជកម្មរវាងប្រទេសទាំងពីរសម្តេចតេជោបានស្នើឲ្យប្រធានាធិបតីចិនបន្តជួយគាំទ្ររោងចក្រសហគ្រាសរបស់ចិនប្រមាណ700ដែលកំពុងរកស៊ីនៅកម្ពុជាឲ្យបន្តរកស៊ីនៅកម្ពុជាបន្តទៀតហើយក៏បានស្នើឲ្យជំរុញអ្នកវិនិយោគថ្មីរបស់ចិនចូលមករកស៊ីនៅប្រទេសកម្ពុជាឲ្យកាន់តែច្រើនឡើងសម្តេចតេជោក៏បានលើកឡើងផងដែរអំពីបញ្ហាប្រព័ន្ធអនុគ្រោះពន្ធ EBA ដែលសហភាពអឺរ៉ុបគ្រោងនឹងដកពីប្រទេសកម្ពុជានោះផងដែរបាទអញ្ចឹងនេះគឺថាមួយចំណុចទេដែលអាដាមកៅកំហ៊ុនបានលើកឡើងប៉ុន្តែមានវិស័យជាច្រើនទៀតដែលសម្តេចជួបជាមួយនឹងប្រធានាធិបតីចិនបាទអញ្ចឹងគឺថាការងារការទូតរបស់សម្តេចឃើញថាបានជោគជ័យច្រើនណាស់លើឆាកអន្តរជាតិរហូតថ្មីៗនេះសម្តេចបានទទួលគោរមងារជាសាស្ត្រាចារ្យតំណាក់តំណងអន្តរជាតិទៀតផងបាទបាទ